ជម្រាបសួរសួស្តីបងប្អូនសសានឧបសរទាំងអស់គ្នាសូមស្វាគមន៍មកកាន់ក្រុមគ្រូបង្រៀន Digital ថ្ងៃនេះលោកគ្រូមានខ្លឹមសារថ្មីមួយទៀតនឹងចែករំលែកដល់បងប្អូនដែលនည်យអំពីចំនួនកំភ្លេចពីស្មារគ្នាបាទអញ្ចឹងនៅក្នុងសិភើពុំរបស់យើងនឹងមានកររំលឹកបន្តិចដែរក៏ប៉ុន្តែលោកគ្រូអាចបានដាក់ទម្ពឲ្យទេបាទកររំលឹកតែបន្តិចទេបាទនៅក្នុងសិភើពុំត្រាក់ទី11កម្រខ្ពស់របស់យើងពីព្រោះ ແມរនេះមាននៅក្នុងសិភើពុំថ្នាក់ទី11ក្បတ်ខ្ពស់បាទសិភើពុំទី12យើងហ្មងអត់មានទេតែគេយកទៅប្រឡងបាดុបរាល់ឆ្នាំបាទតោះដល់យើងទៅមើលខ្លឹមសារបងយើងទាំងអស់គ្នាក៏ប៉ុន្តែមុននឹងចូលខ្លឹមសាររបស់លោកគ្រូលោកគ្រូក៏មានវត្ថុបំណងពីបាទទី1ក្រោយពីមើលវីដេអូនេះចប់បងប្អូននឹងបកស្រាយពីជំនួន complext ពីស្មើគ្នាបានច្បាស់លាស់បាទនេះជាវត្ថុបំណងទី ទីមួយបងគ្រូទី2ប្រើប្រាស់ចំនួនកំភ្លេច2ស្មើគ្នាក្នុងការដោះស្រាយលំហាត់ហ្នឹងបានត្រឹមត្រូវអញ្ចឹងមានន័យថាយើងអាចយកដំណាក់តំណងរវាងចំនួនកំភ្លេច2ស្មើគ្នាហ្នឹងយកទៅដោះស្រាយលំហាត់ហ្នឹងបានត្រឹមត្រូវដល់នេះអញ្ចឹងអញ្ចឹងមុននឹងឈានដល់ការបកស្រាយលោកគ្រូមានសំណួរកន្ទុយមួយបាទតើគេប្រើចំនួនកំភ្លេច2ស្មើគ្នាហ្នឹងសម្រាប់អនុវត្តលំហាត់ប្រភេទណាខ្លះ នៃមេរៀនចំនួនកំភ្លេចរបស់យើងនេះបាទអញ្ចឹងប្អូនមិនតวนរៀនប្អូនអត់តวนដឹងថាតើគេយកវាទៅអនុវត្តលំហាត់ប្រភេទណាឯងបាទគឺកំភ្លេចពីស្មារតីគ្នានឹងអញ្ចឹងដល់ដើម្បីបកស្រាយនៅចំណល់នៃសំណួរកੁੰលឹះរបស់យើងយើងទៅមើលយើងទៅមើលខ្លឹមសារបងគ្រូតើគេយកវាទៅដោះស្រាយលំហាត់បែបណាមានសេរីណាអញ្ចឹងណាអូខេ តែឡើយយើងចូលខ្លឹមសារយើងតែម្ដងបាទអញ្ចឹងគេមានពីរចំនួនគំភ្លេច C1 ស្មើនឹង A + BI និង C2 ស្មើនឹង C + DI អញ្ចឹងគេថាបើបើចំនួនគំភ្លេច C1 ស្មើនឹងចំនួនគំភ្លេច C2 អញ្ចឹងយើងជំនួសតម្លៃចូលមកចំនួនគំភ្លេច C1 គឺស្មើនឹង A + BI ចំនួនគំភ្លេចទី2គឺស្មើនឹង C + DI បាទអញ្ចឹងអានេះចំនួនគំភ្លេចតម្រងពេចគណិត អាននេះចំនួនកំភ្លេចតម្រងបិញ្ញកណិតបាទអញ្ចឹងដើម្បីប្រើប្រាស់ចំនួនកំភ្លេចពីរស្មើគ្នាលុះត្រាតែអង្គទី1ជាចំនួនកំភ្លេចតម្រងបិញ្ញកណិតអង្គទី2ជាចំនួនកំភ្លេចតម្រងបិញ្ញកណិតតទៅមកគេទាញបានផ្នែកពិតស្មើផ្នែកពិតមានន័យថា a ស្មើ c ផ្នែកនិមិត្តស្មើផ្នែកនិមិត្តមានន័យថា b ស្មើ d បាទនេះជារូបមន្តនៃ geometría 2 ចំនួនកំពេញ២ស្មើស្មើគ្នាបាទអញ្ចឹងបងប្អូនថតរូបរបស់ទុកចាប់ដើមទៅអនុវត្តលំហាត់ជាមួយលោកគ្រូបងប្អូនគ្នាបាទអូទោទី1គេមានសមីការ 3x - r² នៃដ25ស្មើនឹង -6 + 3y i បាទសំណួររបស់គេគឺគ្នី x និង y នេះអញ្ចឹងប្រភេទលំហាត់ទី1សេរីលំហាត់ដែលសួររក xy ណា ឬក៏សំណួរភេទអេរ៉ូ AB ណាចឹងសំណួរអេរ៉ូ XY រក AB រកចំនួន complex សិតដែលសិតនោះស្មើនឹង A + B E ឬក៏សិតនោះស្មើនឹង X + Y I អញ្ចឹងទៅលំហាត់សេរីហ្នឹងគឺគេប្រើនិយមន័យនិយមន័យជំងឺ complex ពីរស្នាគ្នានេះហើយតើឡើយតើមើលការបកស្រាយរបស់លោកគ្រូបាទអញ្ចឹងប្រធានបងយើងនៅដដែលយើងទៅមើលចំឡើយករណី X និង Y អញ្ចឹងយើងដឹងហើយថាដើម្បីកេណី x និង y យើងប្រើទំនិញដំណង complexe ពីរស្មើគ្នាអញ្ចឹងយើងមាន 3x - r² = 25ស្មើនឹង16 + 3yi អញ្ចឹងដើម្បីប្រើអាទំនិញដំណង complex ពីរស្មើគ្នាឬក៏រូបមន្តជាមួយ complex ពីរស្មើគ្នាហ្នឹងលុត្រាតែអង្គទី1នេះជាចំនួន complex តម្រងប៉ិចកណិតមានន័យថាមានផ្នែកពិតមានផ្នែកនិមិត្ត អងទី2នឹងក៏ជាមួយកម្រិតទ្រនងបេកណិតមានផ្នែកពិតនិងផ្នែកនិមិត្តអញ្ចឹងយើងក៏លើកទៅលើអងទី2វាជាទ្រនងកំផិតទ្រនងបេកណិតហើយមានផ្នែកពិតដក6មានផ្នែកនិមិត្ត3 3y ហើយតែអងទី1នេះអត់តាន់មានផ្នែកពិតផ្នែកនិមិត្តច្បាស់លាស់ទេអញ្ចឹងគូបំលាយឲ្យមាន i សិនបាទអញ្ចឹង 3x នៅដដែលដកឬនៃ25ដក25នេះគេអាចសេ25គុណជាមួយនឹង -1 ហើយកូន1 - 1ហើយស្មើនេះនៅដដែលបាទ -6 + 3i -1 នេះតម្លៃរបស់វាគឺស្មើនឹង i² បាទអង្គទី2នៅដដែលបែក x នៅដដែលទេអញ្ចឹង25បាន 5² - 1បាន i² អញ្ចឹងយើងស្មើនឹង3 - 5i ស្មើនឹង -6 + 3yi អញ្ចឹងអង្គទី1ក៏ជាចំនួនគំពេញតម្រង់បៃកណិត អងទី2ក៏ជាចំនួនកម្លាច់តម្រងប៉ិចកណិតចឹងយើងអាចទាញបានផ្នែកប៉ត់ស្មើផ្នែកប៉ត់ផ្នែកនិមិត្តស្មើផ្នែកនិមិត្តផ្នែកប៉ត់របស់យើងគឺ 3x ស្មើនឹង -6 ផ្នែកនិមិត្តរបស់យើងយើងសរសេរ -5 ស្មើ 3y ក៏បានឬក៏ 3y ស្មើ -5 ក៏បានចឹង3នេះ3 * x ស្មើ -6 យើងបោះ3មកអងទី2ទៅវាចែកណាចឹង -6 ចែក3វាបាន -2 ចឹងគេសួររក x ឥឡូវ x ស្មើ -2 ហើយ 3y = -5 យើងបោះ3ម្លេះទៅវាស្មើ -5 ចែកឲ្យ3ចែកឲ្យដាច់មិនបាច់ចែកទេទុកប្រភេកយ៉ាងចោះតើណាអញ្ចឹងដូចនេះបាទដូចនេះ x ស្មើនឹង -2 ហើយ y ស្មើនឹង -5 / 3បាទនេះជារបៀបរក xy ឲ្យប្រើចំនួន complext ពីរស្មើស្មើគ្នាឧទាហរណ៍ទី1លោកគ្រូក៏មានឧទាហរណ៍ទី2បាទ កំណត់តម្លៃចំនួនពិត x និង y ដើម្បីឲ្យ 3x + 1 + y - 1កត្តា i ស្មើនឹង7 - 3i ឃើញទេអញ្ចឹងប្រភេទសមមូលរបស់វាគឺសួររក xy តែលំហាត់ខ្លះក៏មានសួររក ab ដែរគេតាង ab អញ្ចឹងទៅតោះណាអញ្ចឹងដើម្បីប្រើជំនួន complexe ពីរស្មើគ្នាយើងសង្កេតលើប្រធានមើលតើវាចូលទម្រង់បុចិនិតហើយឬនៅទាំងអង្គទី1និងអង្គទី2 អញ្ចឹងអង្គទី1 a 3x + 1នោះគឺជាផ្នែកប៉ាត់ y - 1ក៏តា i នេះគឺជាផ្នែកធម្មតាបាទអានេះក៏ជាផ្នែកប៉ាត់ផ្នែកធម្មតា7ផ្នែកប៉ាត់- 3ជាផ្នែកធម្មតាអញ្ចឹងយើងអាចគរណីរបស់វាបានភ្លាមហ៎យល់ទេអញ្ចឹងយើងមានជំនួនគំលិចដំណេកដំណងរបស់វាប៉ុណ្ណឹងហើយយើងទាញរបស់វាមកបាទអញ្ចឹងតាមនិយមន័យជំនួនគំលិចពីរស្មើគ្នាលុយត្រាតតែផ្នែកប៉ាត់ស្មើផ្នែកប៉ាត់បាទអញ្ចឹង 3x + 1ស្មើនឹង7 ហើយ y - 1ស្មើនឹង -3 អញ្ចឹងយើងទាញរក x មកបាទអានេះបោះ1មកបោះ1មកដកបោះ1មកនេះដកអញ្ចឹង 3x ស្មើ6អានេះបោះ1មកដកដែរអញ្ចឹងបែរ -3 + 1ស្មើនឹង -2 អញ្ចឹង y ឃើញនៅក្នុង x បោះ3មកមួយទៀតអញ្ចឹង x ស្មើនឹង2បាទបោះ3នេះផលគុណរបស់មកចែកអញ្ចឹង x ស្មើនឹង2ហើយ y ស្មើនឹង -2 បន្តនេះអញ្ចឹង បាទអញ្ចឹងដូចនេះ x ស្មើនឹង2 y ស្មើនឹង -2 បាទនេះជារបៀបរក x និង y ដោយប្រើទំនិញតំណងចំនួន complext 2ស្មើស្មើគ្នាបាទតែឥឡូវយើងចូលដល់កិច្ចការផ្ទះបាទអញ្ចឹងកំណត់តម្លៃចំនួនពិត x និង y តាមករណីដូចខាងក្រោមបាទអញ្ចឹងលំហាត់កលំហាត់ខលំហាត់កលំហាត់ខគ្រូនឹងបញ្យល់អំពីរបៀបធ្វើបន្តិច ដើម្បីទាញផ្នែកពិតស្មើផ្នែកពិតនិមិត្តស្មើនិមិត្តបានលុះត្រាតែបងប្អូនទៅໃសអង្គទី1ហ្នឹងឲ្យចូលចំនួនគំពេញត្រងបិចកណិតសិនដូចនេះអត់តាន់ចូលនេះដល់ស្អាអាយនៅខាងនេះផងនៅខាងនេះផងអញ្ចឹងធ្វើធ្វើម៉េចត្រូវលុបវងកោចអីចឹងទៅឲ្យស៊ីសងផ្នែកពិតដាក់មកដុំនិមិត្តដាក់មកដុំទៅយកគន្លឹះហ្នឹងឯងអានេះ1 + i អានេះមួយអត់អីទេបាទអញ្ចឹង ពេលយើងកុំផ្នែកផ្ិតដាក់ម្ដំនិមិត្តដាក់ម្ដំហើយវាទាញផ្នែកផ្ិតស្មើផ្នែកផ្ិតនិមិត្តស្មើនិមិត្តទៅខកដូចគ្នាបាទនេះវានៅអាយមានតបតបាយអញ្ចឹងហើយនេះអញ្ចឹងយើងត្រូវគុណពលិតអីសិនទៅអានេះករនីផោចែកវាសិនឲ្យចាញ់จํานวนក្បាច់តម្រង២និទ្សិនបន្តមកយើងទីផ្នែកផ្ិត១ផ្នែកផ្ិតនិមិត្ត១និមិត្តបាទកខធ្វើដូចគ្នាបាទអញ្ចឹងលំហាត់បង្រ្គូនៅក្នុងថ្ងៃនេះមានតែប៉ុណ្្នឹងទេ មុននឹងបញ្ចប់លោកគ្រូសូមជូនពរបងប្អូនៗឲ្យមានសុខភាពល្អនិងជាឲ្យឆ្ងាយពីគំនានសូមអរគុណសូមជម្រាបលា